ដែលជនអភិបាលខេត្តកំពតបានជំរុញឲ្យក្រុមការងារទៅទទួលពលករដែលត្រឡប់មកពីប្រទេសថៃនៃការចំណាក់ស្រុករបស់គាត់ហើយមានស្រុកកំណើតនៅក្នុងខេត្តកំពតឲ្យបានឆាប់និងលឿនបំផុតបាត់ដើម្បីធ្វើជាអ្នកសម្រួលដល់ការលំបាករបស់ប្រជាពលរដ្ឋខណៈដែលម្ដងពេលនេះគឺមានពលករជាង 200នាក់ហើយដែលបានបញ្ជូនមកកាន់ខេត្តកំពតនៅតាមបន្ទាត់ព្រំដែនមួយចំនួននោះ Trong cả group crong nâng cao đó sài bằng hai mặt gang tubs cắt covid abrambun. Tam anusan nan nom nâng cao đã bọn chia ở bắc sân tay chu bàn đèn tay. Krom kang nghĩa tụ bun tốc tư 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 các bệnh viện to thì nó mà bán nhưng bán ban cũng phải trong cả nghề đi mình thêm ở từ tour và trăm ca trường mũi rồi tập ba khai cho công tài thì giờ mình mang chạy chạy chỉ làm rong rồi hôm đó nó đi nhưng mà xong đây cả chỗ này nó mà ba khai thì giờ nữa rong trăm tại rồi được một đó thế giờ nơi khai bệnh viện mình chế dương nhiên học sập của mỗi nhé đồ mình chế liền cả sập của mỗi nhé bạn có phó mình học sập của nhé phải đến bên hà sập mỗi nhé sở rốc phi rô một bên bà nhé để dương nâng rong trăm các bọt bệnh chế nâng rong rứ rong trăm luôn được trước con tốt để đặt vật lọc màu khai phục của dương tình អាយរំជឿតៃអភិបាលខេត្តកំពតបានបញ្ជាក់ថាបើទោះបីជាខេត្តនេះក្នុងរយៈពេលកន្លងមកមានការអនុវត្តតាមបទបញ្ជារបស់សម្ដេចឌីជូតាំងការគ្រប់គ្រងនិងការដោះស្រាយបានល្អហើយពុំមានករណីសង្ស័យវិជ្ជមានកូវីដ-19 ទៅលើប្រជាប្រដ្ឋណាម្នាក់ក៏ពិតមែនប៉ុន្តែរដ្ឋបាលខេត្តក៏នៅតែមានការព្រួយបារម្ភនិងយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់អនុវត្តតាមបទបញ្ជារបស់សម្ដេចឌីជូជាប្រចាំ ចំពោះការងារទៅទទួលពលករនៅតាមបណ្ដាខេត្តជាប់ព្រំដែនថៃអាចរបស់បញ្ជាក់ថាបើរថយន្តដឹកជញ្ជូនរបស់កងទ័ពបិណ្ឌទំនីរដ្ឋបាលខេត្តត្រូវជួលរថយន្តទៅទទួលពលករចំនួនជាង 200នាក់នោះមិនទាន់ធ្វើយ៉ាងណាឲ្យបានលឿនបំផុតតាមដែលអាចធ្វើបានហើយនាំចេញរបស់ចាត់ការរថយន្តអាចជួលដឹកសម្ដេចនឹងសាចុះបើទី 1 ចម្រើសរថយន្តកងទ័ពកៅសិបកៅប្រួនកងពលធំទី 2 បាទរយន្តណាដែលអាចទៅជួបបានបាទជួលបាទនឹងយើងដោះស្រាយនៅពួនតប់មានតែប្រមាណទេបាទអារម្មណ៍បញ្ចប់រឿងទី 1នៅក្នុងកិច្ចប្រជុំនោះដែរអាយដាមអភិបាលខេត្តក៏បានប្រាប់ដល់អាជ្ញាធរក្រុងស្រុកត្រូវត្រៀមកន្លែងធ្វើចតារិស័កសម្រាប់ពលករមកពីប្រទេសថៃនៅតាមមូលដ្ឋាននិងត្រូវយកចិត្តទុកដាក់ផ្សព្វផ្សាយដល់មហាជនឲ្យបានចូលរួមបង្កើននៅការអនុវត្តវិធានការសុខាភិបាល ពិសេសវិធានការ 3 ការពី 3 កុំតាមការអំពីនេះរបស់សម្ដេចឌីជូដើម្បីរួមគ្នាទប់ស្កាត់ការពីកូវីដ-19 ឲ្យមានប្រសិទ្ធភាពខ្ពស់បំផុត